បាទសូមអនុញ្ញាតគ្រប់ជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីមកគណៈពេលនេះផងដែរយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងព័ត៌មានសង្គមខ្លីបានតាក់ទិនទៅនឹងតម្លៃប្រេងសាំងបាទព័ត៌មានចំណងជើងថាគាំទ្រពេញទំហឹងសម្ដេចតេជោហ៊ុនសែនបន្តបញ្ចុះតម្លៃសាំងទូទាំងប្រទេសនៅសល់ត្រឹមតែ2000រៀលជាងប៉ុណ្ណោះចាំកាលទៀតបាទតោះប្រិមិត្តបងប្អូនគ្នាបាទចង់ដឹងថាតម្លៃប្រេងសាំងបាទចុះនៅត្រឹមប្រមាណយើងបាទរីករាយស្ដាប់នៅខ្លឹមសារព័ត៌មានពិសាទាំងអស់គ្នាតែម្ដងមកនេះបើយើងទៅតាមសេចក្តីប្រកាសជាសាធារណៈរបស់ក្រសួងពាណិជ្ជកម្មបានធ្វើការប្រកាសថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចបញ្ចុះតម្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាចំនួន4បាទសេនដុល្លារក្នុង1លីត្របាទដូច្នេះថ្លៃលក់រាយប្រេងឥន្ធនៈសម្រាប់អនុវត្តបាទចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែឧសភាឆ្នាំ2020នឹងចុះមកនៅបាទ2250រៀលក្នុង1លីត្រសម្រាប់សាំងធម្មតាបាទ EA92 និង2150រៀលក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូតបាទអញ្ចឹងប្រិមិត្តពុកម៉ែបងប្អូនចង់ជ្រាបច្បាស់បាទជាងនេះទៅទៀតនោះសូមទស្សនានៅតារាងបាទខាងក្រោមទាំងអស់គ្នាតែម្ដងខ្ញុំបាទមិនធ្វើការជួនទេបាទហើយចុងក្រោយសូមអរគុណផងដែរសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃបាទតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយបាទនឹងសូមគ្រប់ជូនពរប្រិមិត្តពុកម៉ែបងប្អូនឲ្យជួបប្រទះតែសេចក្តីសុខបាទសេចក្តីចម្រើននិងការរកទ្រព្យទានមានបានគ្រប់ក្រុមគ្រួសារផងដែរបាទបាទជាប្រសិននេះចុងក្រោយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងខាងក្រោមដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតបាទពី Channel ខ្ញុំបានផងដែរអរគុណសូមគោរពពី